្នាំ2019សត្វចម្លែក Lucky បង្ហាញខ្លួនពួកអស្ចារ្យម្នាក់មួយមួយសុទ្ធតែចង់បាន Lucky ឆ្កែនេះខ្ជូតផកគេសិស្សប្អូនប្រយ័ត្នអ្នកដែលចាប់បានបិសាយខ្មៅនោះដឹកនាំដោយលីវ៉ៃឈៀងនឹងបានរង្វាន់30,000ដុល្លារហើយចុះបើយើងរួមគ្នាចាប់សត្វចម្លែកនោះវិញធ្វើអញ្ចឹងអាចចំណេញពេកប៉ុន្តែអ្នកណាក៏ចង់បានលាក់គីយកដោប្រាក់លាក់គីលាក់គីឈ្មោះឡើងចាប់អ្នកណាដាក់ឈ្មោះអញគុំចូលជាមួយលាក់គីអញអង្គុយចាស់អង្គុយចាស់អង្គុយចាស់អញត្រូវស្ដាប់បង្គាប់រឿងបិសាចក្បាច់គុណនឹងមានចាក់បញ្ចាំងពីថ្ងៃទី1ខែកុម្ភៈនេះតទៅ